បង អើមកងមុំលក់បន្លែនៅផ្សារស្អែមហ្នឹងបាទអឺ ឡើងសាស្អាតទៀត នេះថ្ងៃទី2ខែមករា2026ហើយណាមុខស្អាតបាទហើយ តបផ្សាយឲ្យម្ចាស់សម្រាប់ខ្លួនជួយទិញបន្លែអ្នកតាទូមួយកងទ័ពឯង ណកងតបមកទិញហ៎ ជនខាងខាងខាងនេះរត់អស់ពួកខ្ញុំនឹងចោះមកបាយអីទេ ចុះបងទិញអីគេដែរនេះទិញ មករកទិញបន្លែ ទិញបន្លែទេម្ហូបមានទេ ហូបមានហើយ អគេឧបត្ថម្ភមកម្ហូបហ៎ អូមានមានមហូបអត់ធំអត់ទេ បាទគេ តការបន្លែខ្លះ បាទបងបាទអរគុណ តស៊ូឯង នៅផ្សារស្អែមហ៎មួយថ្ងៃហ៎មកមកមួយថ្ងៃ ទិញសាច់ពីពេញវាអីមកទេជួយទិញតែបង តាមនោះដែរអ វានេះស្ងាត់ដែរអត់បង បើអត់ទៅមានអ្នកទិញមានអ្នកលក់ណា ចា អ្នកលក់ច្រើនដែរ20 30នាក់ហ្នឹងណា តែអ្នកទិញអត់ជិះមានអ្នកទិញមកមួយមួយ បាទ ច្រើនដែរជំនួយគេក្នុង អូបានបានបន្លែខ្លះឡើយបានបន្លែខ្លះ ទិញបន្លែគោ អូឡកោហ៎យ៉ា អានេះហៅសម័យបុរាណគឺគោវត្តឲ្យហូបនៅច្រើនមានកម្លាំងគ្រប់ជីវជាតិ បាទបាទបាទ បន្លែគ្រប់មុខ